ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយចេញតែក្បាលវីដេអូមួយដបងខ្ញុំជឿជាក់ថាពុកម៉ែបងប្អូនប្រកបជាឆ្ងល់ដូចខ្ញុំណែកុំថាលើតែខ្ញុំពុកម៉ែបងប្អូនឆ្ងល់សំបីតែអ្នកធ្វើចង្ការនោះចិត្តគិតក៏ឆ្ងល់ដែរបងប្អូនអ្នកខ្លះគេជិះម៉ូតូពុកណាសុទ្ធយ៉ាសក់ឡើងហើយក៏ឃើញគាត់ភ្ជួរអញ្ចឹងក៏ឈប់ងើកសួរគាត់ថាទេញ៉ែណែមីគាត់ខឹងប្រពន្ធអីដឹងមកមកជួសណ្ដែកបាយនេះចូលសណ្ដែកបាយពុកថាល្អណែបងប្អូនទាំងអស់គ្នាសណ្ដែកបាយនេះល្អឡើយមែនទេនៃការខ្ញុំដើរចូលទៅថតស្មើចង្កេះខ្ញុំខ្ញុំដើរទូលកន្ត្រាក់ទូក៏មិនបានមានចេតនាទៅទូថតអីគិតភ្ជួរទេខ្ញុំទូស្រែទូចង្ការក៏ជីកាត់ក៏ឃើញគិតភ្ជួរក៏សួរគិតបើឃើញក៏ឃើញល្អលកន្ត្រាក់ថាគេថ្ងៃនេះមានខំប្រពន្ធខ្ញុំគិតដូចតែបងប្អូនគិតថាជីកម៉ូតូកាត់ជីអីកាត់ដែលបងប្អូនខ្ញុំថាខំប្រពន្ធអីចាំបាក់ភ្ជួរទំសួរដឹងរឿងបងប្អូនខ្ញុំសើចដល់ពេលតែសួរគិតគេថាអានេះគិតភ្ជួរមានអត់ប្រយោជន៍ឯណាគិតថាគិតភ្ជួរគិតមានប្រយោជន៍បានគិតភ្ជួរមកឃើញល្អនៅណាមិនឆ្ងល់មាននិយាយជាមួយគាត់ចេះហើយគាត់ថាអានេះគាត់ព្រោះគាត់ព្រោះទុកចោលគាត់មានដែលដាក់ស្អីទេគាត់ព្រោះចោលទុកធ្វើជីកំពុះភាច់បងបងវាភាច់បងបងភាច់បងប្អូនស្គាល់ហើយជីកំពុះជីលក្ខណៈបែបធម្មជាតិស្ដីណាគាត់ថាភ្ជួរចេះទៅវាកប់ដីទៅវាល្អដីយើងពេលដាំស្ពេដាំស្ដីទៅមិនបាច់ដាក់ជីដាក់អីនេះវាល្អណាបងប្អូនដាក់ទៅដីល្អដាំកើតមិនដយអានេះដូចអានេះដីកើតគាត់ដាំស្ពេដាំអីតើគាត់មិនដាំអានេះណានេះគាត់គាត់ធ្វើជីកំពុះទុកធ្វើជីធ្វើអីឲ្យដីគាត់ល្អគាត់ថាដាក់អានេះទូមិនបាច់ដាក់ជីដាក់អីទេដាក់ទូដឹងតែល្អមិនអុយមើលដូចតែដើមល្ហុងដើមអីនោះគៀនបងប្អូនល្អឡើយមានទេញ៉ានេះសកម្មភាពគាត់កំពុងណាប់ជូពុកម៉ែបងប្អូនឆ្ងល់ដូចខ្ញុំដែរចាញ់មួយដំបងអានតែខ្ញុំរាយរាប់អីពុកម៉ែបងប្អូនឈប់ឆ្ងល់ឈប់ស្ដីទៅល្អឡើយបងប្អូនអើយមើលឃើញគេខ្វាកខ្ញុំថាយីសណ្ដែកបាយល្អនេះខ្ញុំជួចូលចេះស្ដាយអាយ៉ាងណាគេថាកាន់តែល្អកាន់តែដីកាន់តែល្អហើយសណ្ដែកបាយមានចេះតែជួជួតែគេថាទុកមើលមកល្មមជួបានជួបានបើថាយើងជួមុនពេកឬមួយក៏ទុកយូរពេកក៏មិនកើតដែរបងប្អូនមកយើងទុកយូរអាដើមវារឹងរឹងទៅវាអត់រលួយជាប់ដីទេបើថាយើងឃើញវាតាមល្មមហើយយើងជួទៅដឹងថាវាលេះរលួយនោះជាមួយដីជាមួយអីលេឡំកើតជីណាបងប្អូនកើតជីកំពុះរបស់យើងជីធម្មជាតិណានេះបងប្អូនបានឃើញនេះដំរហងកើតល្អអានេះក៏ធ្វើតែអញ្ចឹងឯងរហូតតាមមើលទូរៀងដីកើតអស់ជីអស់អីក៏ជួអញ្ចឹងទៅតទៅតគ្នាតែរហូតអញ្ចឹងទៅណាបងប្អូននោះល្អឡើយមែនទេនួយឃើញខ្ញុំខ្វាកស្ដាយគេដល់ពេលខ្ញុំសួរចុះសើឡើងគឺគាត់ថាយីទៅស្ដាយស្ដីតែយើងបានដីល្អទេយើងចាំបាក់ស្ដាយអីទេដល់យើងធ្វើដើម្បីថាចោះដើម្បីភ្ជួរអានេះដីដែលគាត់ភ្ជួរហើយដល់បងប្អូននេះអានេះដើមដែលគាត់ភ្ជួរហើយនេះគាត់ជីកំពុះជីអីបន្តបន្តអីតែ3 4ថ្ងៃអីណោះបើមានលលួយមាន3 4ថ្ងៃ4ទូមកទឹកអីដឹងខ្ញុំបានសួរគាត់ទេគាត់មិនឃើញតែគាត់ភ្ជួរក៏ស្ដាយយ៉ាងនោះទៅមិនសួរដឹងរឿងគឺចង់ផ្អើលអស់មកជាងហេងភូមិ